ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នានេះខ្ញុំបង្រៀនពីរបៀបដាក់ក្បាលរូតរ៉ូបបើយើងមានរ៉ូបនៅល្អហើយខូចតែយើងអាចយករ៉ូតដែលយើងទិញពីផ្សារតែក្បាលមកដាក់វាសារឡើងវិញបានបងប្អូនដល់យើងធ្វើដោយខ្លួនឯងមិនបាច់ទៅចំណាយលុយទៅជួលជាងឲ្យអស់លុយទេបងប្អូននេះជារបៀបដែលខ្ញុំធ្វើបងប្អូនអាចមើលបានបងប្អូន បារូតងាយដាក់ទេដាក់តែ10ទៅ15នាទីបានហើយយ៉ាងយូរបងប្អូនកាត់វាឲ្យស្អាតមកកាត់ដាក់វាទៅបាននៅល្អដូចថ្មីអញ្ចឹងអត់តែរូតនឹងនៅល្អក្បាលវាបាក់តែក្បាលបើខ្សែរូតនឹងវាខូចបានដាក់មិនបានបងប្អូនខ្ញុំធ្វើជារឿយរឿយពេលដែលខ្ញុំកោះគៀបចុះជុះមកវាមានខូចអីអញ្ចឹងខ្ញុំក៏ធ្វើរបៀបនេះដែរបងប្អូនហើយទៅជុះវាមានខូចច្រើនដែរបងប្អូនអញ្ចឹងខ្ញុំចេះធ្វើខ្ញុំមានចំណេះដឹងនេះខ្ញុំចែកជូនបងប្អូនចែកចំណេះដឹងនេះជូនបងប្អូនឲ្យចេះដឹងបានខ្លះដែរបងប្អូនសូមជួយ Subscribe ដើម្បីទទួលបានចំណេះដឹងថ្មីៗអរគុណ។